รียชิมจ้าหนึ่งลอยขนมโปรตีนกัมพูชีมนุษย์ประพระดอลลาร์อเมริกหนึ่งเรียลกัมพูชีสำหรับลอยระบบปุ่ยยืนเคลียร์ชิพิซาอังเล่ได้เสนอเนปิกราอมรูปไปบานวัตถุดอลลาร์ท่าอินกอดวิทรัสได้บอกปลายชิพิซาหมายท่ายืนตกจัดเลือกเรียชิมจ้าขนมนิ่มชิกริบรสัดเคลียร์นิกูรุมเลือกยืนมันเติร์ตกจัดหรือถวายบังคมลอยปอนตายตกจัดหนึ่งถวายบังคมเรียชิมจ้าព្រះគម្ពីរក៏មានមេរៀនសំខាន់សំខាន់អំពីព្រះជាម្ចាស់និងលុយផងដែរនៅក្នុងគម្ពីរម៉ាថាយចំពុក6ខ24មានបន្ទូលថាគ្មានអ្នកណាអាចនឹងបម្រើចៅហ្វាយ2នាក់បានទេត្បិតអ្នកនោះនឹងស្អប់មួយហើយស្រឡាញ់មួយឬស្មោះត្រង់នឹងមួយហើយមើលងាយមួយអ្នករាល់គ្នាពុំអាចនឹងគោរពដល់ព្រះនិងទ្រព្យសម្បត្តិផងបានទេខគម្ពីរនេះមានន័យថាបើយើងគួរតែថ្វាយបង្គំនិងបម្រើព្រះជាម្ចាស់ប៉ុន្តែយើងមិនគួរថ្វាយបង្គំនិងបម្រើលុយទេលុយគ្រាន់តែជាឧបករណ៍ដែលយើងប្រើប្រាស់ក្នុងជីវិតរបស់យើងឧទាហរណ៍ជារបស់មិនល្អហើយក៏មិនអាក្រក់ដែរប៉ុន្តែមនុស្សប្រើប្រាស់សម្រាប់ទាំងការល្អឬការអាក្រក់ផងជាឧទាហរណ៍កាំបិតជាឧបករណ៍ដែលអាចត្រូវបានប្រើប្រាស់សម្រាប់ចំអិនអាហារការចំអិនអាហារគឺវាល្អប៉ុន្តែកាំបិតដូចគ្នាអាចត្រូវគេប្រើប្រាស់ដើម្បីប្រព្រឹត្តអំពើឧក្រិដ្ឋដូចជាការប្លន់និងការសម្លាប់ការប្លន់និងការសម្លាប់គឺជាការក្រក់លុយគ្រាន់តែជាឧបករណ៍បណ្ដោះអាសន្នសម្រាប់ជីវិតនេះលុយមិនអាចជួយយើងក្រោយយើងស្លាប់ម៉ាថាយចំពោះ6ខ19ដល់21កុំឲ្យប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួននៅផែនដីជាកន្លែងដែលមានកន្លាតនិងចេះស៊ីបំផ្លាញហើយចោលទម្លុះប្លន់នោះឡើយត្រូវប្រមូលទ្រព្យសម្បត្តិទុកសម្រាប់ខ្លួនឯងនៅឯស្ថានសួគ៌វិញដែលជាកន្លែងគ្មានកន្លាតឬចេះស៊ីបំផ្លាញឡើយក៏គ្មានចោលទម្លុះឬប្លន់ផងពីព្រោះទ្រព្យសម្បត្តិរបស់អ្នកស្ថិតនៅកន្លែងណានោះចិត្តអ្នកក៏នឹងនៅកន្លែងនោះដែរខុសគម្ពីរនេះបង្រៀនយើងឲ្យចេះប្រើលុយដោយប្រាជ្ញាក្នុងជីវិតនេះដើម្បីឲ្យយើងទទួលបានរង្វាន់នៅនគរស្ថានសួគ៌លុយអាចគេលួចបំផ្លាញបាត់បង់ប៉ុន្តែរង្វាន់នៅស្ថានសួគ៌ស្ថិតស្ថេរអស់កលជានិច្ចម៉ាកុសចំពុក8ខ36ត្បិតបើមនុស្សណានឹងបានលោកីយ៍ទាំងមូលតែបាត់ប្រលឹងទៅនោះតើប្រយោជន៍អ្វីដល់អ្នកនោះទោះបីបុគ្គលម្នាក់ទទួលបានទ្រព្យសម្បត្តិទាំងអស់ក្នុងលោកនេះវានៅតែមិនអោយពួកគេមានជីវិតអស់កលក្នុងនគរស្ថានសួគ៌ឡើយយើងមិនអាចទិញការសង្គ្រោះដោយលុយឬទង្វើល្អឡើយក្នុងគម្ពីរអេភេសូចំពុក8ខ9មានបន្ទូលថាត្បិតគឺដោយសារព្រះគុណដែលអ្នករាល់គ្នាបានសង្គ្រោះដោយសារសេចក្តីជំនឿហើយសេចក្តីនោះក៏មិនមែនកើតពីអ្នករាល់គ្នាដែរគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរក្រែងអ្នកណាអួតខ្លួនហើយគ្រាន់តែអាចទទួលការសង្គ្រោះតាមរយៈជំនឿលើព្រះយេស៊ូវគ្រីស្ទតែប៉ុណ្ណោះក្នុងគម្ពីរយ៉ូហានជំពូក3:16ត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាព្រះប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញតាមរយៈការបែងចែកអំពីអំពើបាបរបស់យើងនិងទទួលព្រះអំណោយទាននៃសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានទិញដោយការសុគតរបស់ទ្រង់នៅលើឈើឆ្កាងនិងដោយការមានព្រះជន្មរស់ឡើងវិញយើងអាចមានជីវិតអស់កលជានិច្ចគ្មានលុយឬការល្អណាដែលចាំបាច់នោះទេទាំងអស់បានមកពីព្រះគុណរបស់ព្រះជាម្ចាស់ហេតុដូច្នេះតើអ្នកដើរតាមព្រះយេស៊ូវប្រើប្រាស់លុយរបស់ខ្លួនតាមរបៀបដ៏ប្រសើរបំផុតដែលអាចធ្វើបានដោយរបៀបណាព្រះគម្ពីរប្រទានប្រាជ្ញាមួយចំនួនសម្រាប់ការគ្រប់គ្រងលុយក្នុងគម្ពីរលូកាចំពុក14ខ28ដល់30ត្បិតពួកអ្នករាល់គ្នាបើមានអ្នកណាចង់សង់ផ្ទះពីថ្មតើមិនអង្គុយលើលោកមើលជាមុនទេឬអីដើម្បីឲ្យដឹងជាមានលមមនឹងធ្វើបង្ហើយបានឬមិនបានក្រែងកាលណាដាក់ជើងជាជាងរួចបង្ហើយមិនបាននោះអស់អ្នកណាដែលឃើញក៏នឹងសោចចំអអឲ្យដោយពាក្យថាអ្នកនេះបានចាប់ផ្ដើមសង់ផ្ទះតែបង្ហើយមិនបានមេរៀនមួយដែលយើងអាចរៀនពីខគម្ពីរទាំងនេះគឺថាមនុស្សល្អជាពិសេសគ្រីស្ទបរិស័ទចំណាយលុយទៅតាមគម្រោងថវិកាជំនួសឲ្យការទិញអ្វីៗដោយគ្មានការពិចារណាថាតើមានលុយគ្រប់គ្រាន់ដើម្បីទិញឬអត់ក្នុងព្រះគម្ពីរ2កូរិនថូសជំពូក9ខ7ចូលឲ្យគ្រប់គ្នាធ្វើតាមដែលសម្រេចក្នុងចិត្តចុះមិនមែនដោយសារស្ដាយឬដោយបង្ខំឡើយត្បិតព្រះទ្រង់ស្រឡាញ់ដល់អ្នកណាដែលថ្វាយដោយអំណរវាជាការល្អសម្រាប់ដើរតាមព្រះយេស៊ូវគ្រីស្ទដើម្បីចែកចាយអ្វីដែលខ្លួនមានជាមួយអ្នកដទៃដោយចិត្តសប្បុរសនិងអំណរជាឧទាហរណ៍វាជាការល្អក្នុងការឲ្យទៅកាន់ក្រុមជំនុំអង្គការគ្រីស្ទបរិស័ទនិងអ្នកដទៃដែលមានតម្រូវការចាំបាច់
พระคัมภีร์มีปัญญาจิตฉลาดอัมพีกากรุกรงทาวิกาได้ยื่นอาชไวโรคืนในปีได้ยื่นศึกษาวิจิประจำ